អូនទស្សនិកជនដែលចូលមកទស្សនាវីដេអូថែរក្សាសម្រស់និងសុខភាពបែបធម្មជាតិនៅក្នុងវីដេអូនេះខ្ញុំនឹងលើកយកវិធីធ្វើស្ក្រាប់ខាត់ស្បែកប្រើសម្រាប់ដងខ្លួនដែលអាចជួយឲ្យស្បែកសខ្ចីបានលឿនក្នុងរយៈពេល7ថ្ងៃរូបមន្តនេះប្រើបានទាំងបុរសនិងនារីឥឡូវសូមទៅមើលពីរបៀបធ្វើទាំងអស់គ្នាគ្រឿងផ្សំដំបូងដែលយើងត្រូវការគឺមើមឆៃថាវមួយដុំតូចបងប្អូនត្រូវលាងសម្អាតឲ្យបានស្អាតនិងចិតសំបកចេញរួចហើយយើងចាប់ផ្ដើមឈូសមើមឆៃថាវបន្ទាប់ពីឈូសរួចរាល់ហើយបងប្អូនត្រូវការម្សៅសូដាចំនួន2ស្លាបព្រាបាយបន្ទាប់មកទៀតយើងត្រូវការទឹកដោះគោឆៅ1ស្លាបព្រាបាយហើយយើងត្រូវការទឹកក្រូចឆ្មា1ស្លាបព្រាបាយនិងចុងក្រោយយើងត្រូវការស្ករស3ស្លាបព្រាបាយកូរច្របល់គ្នាឲ្យបានសព្វល្អស្ក្រាប់ខាត់ស្បែករបស់យើងគឺបានរួចរាល់ហើយបងប្អូនត្រូវស្ក្រាប់ថ្នមៗនៅលើស្បែករយៈពេល5នាទីពីស្ក្រាប់រួចរាល់ហើយទុកចោលនៅលើស្បែករយៈពេល10ទៅ15នាទីទៀតសំលៀងសម្អាតចេញជាមួយទឹកធម្មតាលាបឡេឬក្រែមផ្ដោះសំណើមដែលបងប្អូនប្រើជាប្រចាំប្រើរូបមន្តនេះ2ទៅ3ដងក្នុងមួយសប្តាហ៍បងប្អូននឹងទទួលបានស្បែកដែលទន់រលោងនិងភ្លឺថ្លាភ្លាមដោយដែលបងប្អូនបានឃើញដៃរបស់ខ្ញុំមើលទៅស្រស់ស្អាតនិងភ្លឺរលោងតាំងពីការប្រើប្រាស់លើកដំបូងសូមឲ្យវីដេអូនេះមានអត្ថប្រយោជន៍សម្រាប់បងប្អូនសូមចុចលើផ្ទាំងវីដេអូខាងលើដើម្បីមើលរូបមន្តនិងគន្លឹះបន្ថែមទៀតសូមអរគុណសម្រាប់ការទស្សនាខ្ញុំនឹងជួបបងប្អូននៅវីដេអូបន្ទាប់ទៀតបាយបាយ